ព្រៃដែលមានរបបសត្វឡើងមានធម្មជាតិច្រើនជាពីណាច្រើនជុំវិញហ្នឹងស្ពៀតទៀតគាត់ដល់ព្រៃនៅចុះក្រោយហ្នឹងមាននៅសម្រាប់ទៅសួស្តីបងប្អូននេះvừaថ្លានលំដាប់ទូចលំដាប់ទូចប្រហែលធំជាងដៃពុនជើងដែលសកម្មភាពបងអង្កាត់កំពុងស្វែងរកនាងពួនvừaថ្លានមាន2 3គ្រាប់ដែរបាទចូលទៅស្វែងរកតែខ្ញុំអត់ទេខ្ញុំយកទៅមកកង់ទេណាធំនេះតង់ធំជាងផ្លូវខ្ញុំទៀតផ្លូវខ្ញុំនេះវក់ដល់គាត់ប្រភេទទូចប្រភេទពណ៌ខ្មៅអូវាខ្លាំងណាស់បាទនេះនៅមកជួព្រៃអាម៉ាហ្សូនអង្គរយកទុកផ្ទះម្ដុំអត់មានអីគេមានតែធ្វើថ្លានហ្នឹងទៅនៅផ្ទះទៅជើងអត់មានពោកមាននាងពួនគេបាទបងប្អូនមកឃើញធ្វើថ្លានធំប្រភេទ VIP មែនតើហ្មងណាពោកមិនសុំមើលតិចមើលសុំមកទូចតិចនេះវាខ្លាំងណាស់ពោកវាខ្លាំងណាស់បាទនេះជាប្រភេទគេថាពោកវាខ្លាំងឬក៏នឹងពួនឬក៏កូនលួងចុះក្លឹមស្អាតនឹងបានជួយប្រទេសហើយនេះលើកទី1ដែលបានជួយទៅហើយគាត់ក៏ទៅយកនេះមកណាស្ទើរយើងពីយកទៅមិនខានវាខ្លាំងធំវាដែរធំវាទូយបងប្អូនទូយមែនទេហ្មងតែអាចឆ្លាក់ព្រះអង្គបានឆ្លាក់មកយកដាក់ផ្ទះទៅជិះទៅជុំអញ្ចឹងគឺកម្មវិធីដើមព្រៃអញ្ចឹងប្រាប់ទៅដែរអរគុណបងប្អូនដែលបានទស្សនាវត្តខ្លាំង